លោកសំរាសីអតីតមេបពប្រឆាំងបានអះអាងថាសហគមន៍អន្តរជាតិទាមទារឲ្យមានដំណោះស្រាយរួមចំពោះបញ្ហានយោបាយនៅកម្ពុជាមិនមែនដោះស្រាយបញ្ហារបស់លោកកឹមសុខាម្នាក់អាចធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនោះទេពលគឺត្រូវដោះស្រាយបញ្ហារបស់មន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិទាំងអស់រួមទាំងរូបលោកផងដែរលោកសំរាសីបានថ្លែងក្នុងបទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី11ខែធ្នូឆ្នាំ2019ថាលោកកឹមសុខាមិនបែកពីរូបលោកដាច់ខាតហើយលោកកឹមសុខាក៏មិនទៅបង្កើតគណៈបកថ្មីដាច់ខាតហើយព្រមទាំងមិនត្រឡប់ទៅដឹកនាំគណៈបកស្ធីមនុនោះដែរលោកថាលោកកឹមសុខារងចាំបានសេរីភាពឡើងវិញហើយបន្តចាប់ដៃជាមួយរុកលោកដើម្បីឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញតាមការទាមទាររបស់សហគមន៍អន្តរជាតិលោកសំរាសីបានថ្លែងបញ្ជាក់ថានៅកម្ពុជាមិនអាចមានលទ្ធិប្រជាធិបតេយ្យបានទេបើសិនជាគ្មានគណៈបកប្រឆាំងហើយនៅកម្ពុជាបច្ចុប្បន្នមិនអាចមានគណៈបកប្រឆាំងបានទេបើសិនគ្មានគណៈបកសង្គ្រោះជាតិហើយថាមិនអាចមានគណៈបកសង្គ្រោះជាតិបានទេបើសិនជាកឹមសុខាសំរាសីមិននៅចាប់ដៃគ្នាជាមនុស្សតែមួយដដែលតើតើទៅនឹងបញ្ហានេះលោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាបានលើកឡើងថាលោកសំរាសីចង់ជាប់ខ្លួនជាមួយអតីតគណបកសង្គ្រោះជាតិតាមរយៈដំណោះស្រាយរួមប៉ុន្តែមិនអាចទៅរួចនោះទេដោយសារតែលោកសំរាសីមិនមែនជាសមាជិកអតីតគណបកសង្គ្រោះជាតិទៀតឡើយជាមួយគ្នានេះលោកសុកអេសានក៏បានចំអកថាភ័ស្តុតាងសំរាសីកឹមសុខាបែកគ្នាកាន់តែច្បាស់ពលគឺលោកសំរាសីធ្វើបកប្រហារដណ្ដើមទូនាទីជាប្រធានស្ដីទីពីលោកកឹមសុខាម្យ៉ាងទៀតផែនការធ្វើរដ្ឋប្រហាររដ្ឋាភិបាលរបស់ក្រុមលោកសំរាសីគឺបន្ថែមពីរដ្ឋភាពដល់លោកកឹមសុខាឲ្យនៅជាប់ពន្ធនាគារបន្តទៀតតាមការលាតត្រដាងថាបានធ្វើបដិវត្តន៍ពណ៌ដណ្ដើមអំណាចដោយខុសច្បាប់មែន